ជាទរតស្ដីកិច្ចជាទីមេត្រីនៅពេលនេះយើងបងប៉ារ៉ាមតាន់ដាស់ស្ថានភាពជំងឺកូវីដ-19នៅក្នុងសហរដ្ឋអាមេរិកវិញម្ដងដែលអនាគតអនុប្រធានាធិបតីអាមេរិកលោកស្រីកាមាឡាហារីសបានទទួលការចាក់វ៉ាក់សាំងប្រឆាំងជំងឺកូវីដ-19មួយដុសដំបូងរួចហើយហើយថែមទាំងបានធ្វើការផ្សាយផ្ទាល់នៅតាមបណ្ដាញស្ថានីយទូរទស្សន៍ថែមទៀតផងនេះបើយើងតាមការចេញផ្សាយដោយសារព័ត៌មាន CNA ដែលចេញផ្សាយនៅថ្ងៃទី30ខែធ្នូឆ្នាំ2020អនាគតអនុប្រធានាធិបតីអាមេរិកលោកស្រីកាមាឡាហារីសបានទទួលការចាក់វ៉ាក់សាំងកូវីដ-19ដូសទី1រួចហើយដោយដំណើរការនេះបានផ្សាយផ្ទាល់នៅតាមកញ្ចក់ទូរទស្សន៍ផងដែរនេះបើតាមការចេញផ្សាយដោយសារប្រមិនCNA នៅព្រឹកថ្ងៃពុធទី30ខែធ្នូឆ្នាំ2020ការចាក់វ៉ាក់សាំងរបស់លោកស្រីហារីសធ្វើឡើងនៅឯមណ្ឌលវេជ្ជសាស្ត្រ United ដែលមានមូលដ្ឋាននៅក្នុងរដ្ឋធានីវ៉ាស៊ីនតោន
អនាគតអនុប្រធានាធិបតីអាមេរិកជាស្ត្រីដំបងនឹងមានស្បែកខ្មៅផងដែរនោះបានលើកឡើងដូចនេះថាខ្ញុំចង់រំលឹកដល់ប្រជាជនទាំងឡាយនៅទីនេះថាពួកគេទុកចិត្តចំពោះប្រភពនៃជំនួយហើយដែលប្រកាសនេះហើយទើបពួកគេអាចទៅកាន់ទីនោះដើម្បីទទួលការចាក់វ៉ាក់សាំងសម្រាប់វ៉ាក់សាំងដែលលោកស្រីហារីសទើបតែបានចាក់នេះគឺជាផលិតផលរបស់ក្រុមហ៊ុនអាមេរិកមូដឺណាបាទតាមរបាយការណ៍ក្នុងស្រុករបស់អាមេរិកជនជាតិអាមេរិកដើមកំណត់អាហ្វ
គេទទួលបានអតិភិបសម្រាប់ការចាក់វ៉ាក់សាំង COVID-19 បច្ចុប្បន្នសហរដ្ឋអាមេរិកមានវ៉ាក់សាំងចំនួន2ដែលត្រូវបានអនុម័តជាផ្លូវការឲ្យប្រើប្រាស់ក្នុងករណីបន្ទាន់នោះគឺវ៉ាក់សាំងរបស់ក្រុមហ៊ុន Pfizer BioNTech និងក្រុមហ៊ុន Moderna